សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានរបៀបធ្វើម៉ាស់អប់ស្បែកបែបធម្មជាតិមួយដែលយើងអប់បានទាំងផ្ទៃមុខនិងដងខ្លួនចាហើយវានឹងធ្វើឲ្យស្បែកមុខរបស់យើងសភ្លឺថ្លាបំបត្តិជាំបំបត្តិស្នាមអាចរុយនិងធ្វើឲ្យទន់រលោងចាហើយមួយទៀតវាធ្វើឲ្យស្បែកដងខ្លួនរបស់យើងសស្អាតមានសំណើមតែម្ដងសម្រាប់គ្រឿងផ្សំមានផ្លែចេកទុំចំនួន2ផ្លែក្រូចឆ្មា2ចំណិតយ៉ាអ៊ូ1កំប៉ុងចាឥឡូវនេះបងប្អូនមកមើលពីរបៀបលាយបញ្ចូលគ្នាវិញរបៀបលាយយើងយកសមួយពៀតចេកឲ្យបែកពៀតវាឲ្យម៉ត់ល្អចាបន្ទាប់ពីពៀតចេកនិងម៉ត់ហើយយើងច្របាច់ក្រូចឆ្មាចូលចាយើងដាក់យ៉ាអ៊ូមកល្មមកូរវាបញ្ចូលគ្នាឲ្យសព្វល្អបន្ទាប់ពីកូរវាសព្វហើយបងប្អូនយកម៉ាស់នេះយកមកលាបនៅលើស្បែកមុខនិងដងខ្លួនឲ្យសព្វបន្ទាប់មកទៀតក៏អប់ទុកចោល10ទៅ15នាទីហើយចម្រៀងសម្អាតស្បែកមុខនិងស្បែកដងខ្លួនចេញជាការស្រេចអនុវត្តបែបនេះមួយសប្តាហ៍ឲ្យបាន2ដងចាធ្វើវាឲ្យបានទៀងទាត់លោកបងប្អូននឹងទទួលបានស្បែកសភ្លឺថ្លាម៉ត់រលោងបែបធម្មជាតិតែម្ដងចាកុំភ្លេចអនុវត្តវិធីនេះទាំងអស់គ្នាចាអរគុណច្រើនបងប្អូនទាំងអស់គ្នាបើពេញចិត្តវីដេអូរបស់ខ្ញុំសូមជួយ like share subscribe ហើយចូលរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀត